សួស្តីប្រិយមិត្តទាំងអស់គ្នាឥឡូវនេះខ្ញុំបាទសូមជូនព័ត៌មានបរទេសមួយដោយព្រះសង្ឃបន្ទាប់ពីដំណើរត្រឡប់មកពីប្រទេសថៃវិញបាទព្រះសង្ឃសិរីលង្កាជាង20អង្គមកត្រូវបានឃាត់ខ្លួនជាមួយនឹងកាឆាជាង100គីឡូឯណោះលាក់នៅក្នុងវ៉ាលីប្រទេសសិរីលង្កាព្រះសង្ឃ22អង្គត្រូវបានឃាត់ខ្លួននៅឯអាកាសយានដ្ឋានមួយក្នុងប្រទេសស្រីលង្កាបន្ទាប់ពីអាជ្ញាធរបានរកឃើញកាឆាទម្ងន់110គីឡូក្រាមលាក់ក្នុងវ៉ាលីរបស់ព្រះសង្ឃទាំងអស់នោះនេះបើតាមប្រភពព័ត៌មានពី BBC ចេញផ្សាយកាលពីថ្ងៃទី27ខែមេសា2026មន្ត្រីគយស្រីលង្កាបានរាយការណ៍ឲ្យដឹងថាព្រះសង្ឃទាំង22អង្គនឹងរកឃើញជាមួយនឹងកាឆាប្រហែលជា5គីឡូក្រាមក្នុងមួយអង្គដែលបានលាក់ទុកក្នុងថតក្លែងក្លាយបន្លំនៃវ៉ាលីនៅពេលដែលព្រះសង្ឃទាំងនោះបានមកដល់អាកាសយានដ្ឋាននៅទីក្រុងកូឡុំបូកាលពីថ្ងៃទី25ខែមេសាបាទហើយបើតាម BBC បានឲ្យដឹងថាព្រះសង្ឃទាំងនេះបានភាគច្រើនជានិស្សិតមកពីវត្តអារាមនានាទូទាំងប្រទេសស្រីលង្កាដែលបានវិលត្រឡប់មកពីដំណើរកម្សាន្តរយៈពេល4ថ្ងៃនៅក្នុងប្រទេសថៃបន្ទាប់ពីទទួលបានការឧបត្ថម្ភពីបុគ្គលមិនបញ្ចេញឈ្មោះម្នាក់ទន្ទឹមគ្នានេះផងដែរព្រះសង្ឃមួយអង្គទៀតដែលបានត្រូវគេជឿជាក់ថាជាអ្នករៀបចំដំណើរកម្សាន្តនេះក៏ត្រូវបានចាប់ខ្លួនផងដែរនៅជាយក្រុងកូឡុំបូអ្នកនាំពាក្យប៉ូលីសបានឲ្យដឹងថាព្រះសង្ឃអង្គនោះដែលមិនបានចូលរួមដំណើរកម្សាន្តបានប្រាប់ព្រះសង្ឃដទៃទៀតថាកញ្ចប់ទាំងនេះគឺជាអំណោយហើយថារថយន្តមួយគ្រឿងនឹងមកទទួលយកកញ្ចប់ទាំងនោះការិយាល័យប្រឆាំងគ្រឿងញៀនប៉ូលីសស្រីលង្កាបានរកឃើញរូបថតនិងវីដេអូនៅក្នុងទូរស័ព្ទដៃព្រះសង្ឃមួយចំនួនដែលបង្ហាញពីព្រះសង្ឃទាំងនោះកំពុងតែរីករាយនឹងការសម្រាកវិស្សមកាលដោយស្លៀកពាក់សម្លៀកបំពាក់ធម្មតាព្រះសង្ឃទាំង22អង្គត្រូវបានឃុំខ្លួនរយៈពេល7ថ្ងៃដើម្បីសាកសួរបន្ថែមបន្ទាប់ពីបានបង្ហាញខ្លួននៅក្នុងតុលាការកាលពីថ្ងៃទី26ខែមេសាកន្លងទៅមន្ត្រីប៉ូលីសស្រីលង្កាបានប្រាប់ដល់ BBC ថាពួកគេជឿថាព្រះសង្ឃទាំងនោះប្រហែលជាមិនដឹងខ្លួនថាមានកញ្ឆានៅក្នុងវ៉ាលីនោះទេដោយសារតែកញ្ឆាទាំងនេះត្រូវបានរកឃើញនៅក្នុងសម្ភារៈសិក្សានិងចំណីផ្សេងៗទៀតគួរបញ្ជាក់ផងដែរថានេះគឺជាករណីដំបូងដែលជាព្រះសង្ឃមួយក្រុមឃាត់ខ្លួនពីបទសង្ស័យថាបានរត់ពន្ធគ្រឿងញៀនចូលទៅក្នុងប្រទេសស្រីលង្កាតាមរយៈអាកាសយានដ្ឋានពួកខ្ញុំបាទក៏មានតែប៉ុណ្ណេះសូមអរគុណសូមជម្រាបលា។